ទីម៉ាពួកយើងបែកគ្នាទៅហេតុអីទៅហេតុអីមិនបានចំណើសក់សងបងមកសុំអូនបែកបែបនេះតាហេតុអីទៅទីម៉ាអូននៅមិនដឹងខ្លួនទៀតអីអូនណាស់លួចក្បត់បងទៅតាក់តងជាមួយនឹងអាប្រុសម្នាក់នោះប៉ណ្ណឹងហើយអូនថានៅមិនបានក្បត់ទីមែនទេតើឯងមានទំនាក់ទំនងអ្វីជាមួយនឹងបងរ៉ាសិនឯងណាស់ឆ្លើយតាមត្រង់មកណាមេតាគឺគ្មានអ្វីនោះទេគឺយើងរាប់អានគ្នាធម្មតាធម្មតាតែប៉ុណ្ណោះខ្ញុំនៅតែមានគំនិតបែបហ្នឹងខ្ញុំសូមឲ្យអ្នកនាងកុំទាន់ជឿគេខ្លាំងពេកពេលខ្លះគ្រាន់តែជាឆាកល្ខោនរបស់គេតែប៉ុណ្ណោះដើម្បីបោកអ្នកនាងមកដល់ពេលនេះទីម៉ានាងចាប់ផ្ដើមសង្ស័យរ៉ាសិតបន្តិចម្ដងបន្តិចម្ដងហើយកាលពីម្សិលមិញខ្ញុំបានជួបលោករ៉ាសិតនិងមេតាកំពុងតែញ៉ាំអីជាមួយនឹងគ្នាហើយខ្ញុំក៏បានសួរពួកគេរកអ្នកនាងដែរប៉ុន្តែពួកគេបាននិយាយថាអ្នកនាងបានទៅផ្ទះមុននេះបន្តិចដោយសារតែម៉ាក់របស់អ្នកនាងខលហៅអ្នកនាងទៅផ្ទះជាបន្ទាន់ប៉ុន្តែកាលពីម្សិលមិញនេះខ្ញុំមិនបានទៅណានោះទេនេះជាមូលហេតុដែលខ្ញុំសង្ស័យថាមេតានិងលោករ៉ាសិតនោះកំពុងតែមានអ្វីស៊ីជម្រៅជាមួយនឹងគ្នាខ្ញុំមិនបង្ខំឲ្យអ្នកនាងជឿខ្ញុំនោះទេរឿងនេះតើតែអ្នកនាងស៊ើបមើលដោយខ្លួនឯងទៅការពិតបែបណានោះអ្នកនាងនឹងដឹងច្បាស់ហើយលោករាំងសីគេនិយាយក៏ត្រូវម្យ៉ាងដែរការពេលម្សិលមិញនេះយើងតាក់ទងទៅមេតាមិនចូលតតែសោះចំណែកបងរ៉ាសិនគាត់ថារវល់មិនបានមករៀនឬមួយក៏អ្វីដែលលោករាំងសីគេនិយាយគឺជាការប៉ិនចំណែកឯយើងក៏គិតដូចឯងអញ្ចឹងដែរណាទីម៉ែព្រោះថាមួយរយៈនេះមេតាវាគឺថាប្លែកខ្លាំងណាស់ជាពិសេសនោះវាចូលចិត្តដើរជាមួយនឹងលោករ៉ាសិតតែម្ដងទាំងដែលពួកគេទើបតែនឹងស្គាល់គ្នាហ្នឹងណែរឿងនឹងគឺយើងសង្ស័យយូរហើយណាវើយអញ្ចឹងហើយបានជាយើងចេះតែបង្ហើបប្រាប់ឯងបន្តិចម្ដងបន្តិចម្ដងឲ្យឯងតាមដានគេពីអ្នកហ្នឹងពួកឯងជួយឲ្យយោបល់គ្នាបន្តិចមើលថាពេលនេះនេះយើងគួរតែធ្វើយ៉ាងម៉េចទៅនាងជប៉ុនណាពូកែរកនៅគម្រោងការនេះឯងណាជួយរកគម្រោងការឲ្យទីម៉ាផងមើយើងណាគួរធ្វើម៉េចអារឿងអញ្ចឹងអញ្ចឹងណាទុកចិត្តលើគ្នាចោះណាយើងនឹងពិសោធន៍ឲ្យបានដឹងថានាងមេតានោះមានទំនាក់ទំនងស្អីជាមួយនឹងលោករាសិតពិតប្រកបឬមួយក៏អត់ទេអាអាររកទៅអញ្ចឹងហ៊ីនិយាយច្រើនណាស់វ៉ៃយ៉ាងម៉េចដែរកូនប្រតិបត្តិការរបស់កូនណាដំណើរការទៅជោគជ័យឬមួយក៏អត់កូនស្នាដៃរបស់ខ្ញុំទៅហើយឲ្យបរាជ័យបានយ៉ាងម៉េចទៅម៉ែអ្វីដែលខ្ញុំចង់បានហើយគឺត្រូវតែបាននៅពេលនេះកំឡោះម្នាក់នោះមើលទៅដូចជាស្រឡាញ់កូនណាខ្លាំងមែនតើហើយតាមតម៉ែមើលនឹងស្រឡាញ់ខ្លាំងមែនតើណាកូនស្រឡាញ់បែបដកចិត្តមិនរួចទេណាម៉ែមុនស្នេហ៍របស់ខ្ញុំគឺថាតាក់ចិត្តបងរ៉ាសិតខ្លាំងណាស់ហើយខ្ញុំនឹងឲ្យគាត់សុំបែកទីម៉ាក្នុងពេលឆាប់ៗនេះឲ្យណាម៉ែវ៉ាវវ៉ាវវ៉ាវកូនស្រីរបស់ម្ដាយនេះកូនណាពិតជាមិនធម្មតាពិតមែនហើយហើយណែកូនកូនណាមានអីអីជាមួយនឹងលោករាសិតហើយមែនទេកូននៅក្នុងយុគនោះហ៎បើមិនមានទៀតណាទើបចម្លែកណាម៉ែស្រមោចឃើញស្គរហើយវាមិនមែនល្ងងណាដាច់ចេញនោះទេនឹងនឹងនឹងបែបនឹងទើបឆ្លាតស័កសមជាកូនម៉ែណាកូនចាម៉ែអញ្ចឹងខ្ញុំទៅរៀនសិនហើយណាម៉ែបងរ៉ាសិតប្រហែលជានៅចាំខ្ញុំនៅឯខាងក្រៅឯណោះទៅចុះណាកូនណែណែណែកូនកូនកូនណែបើជ្រោជាស្រឡាញ់គ្នាជាមួយនឹងគេហើយសុំលុយគេឲ្យម៉ែចាយផងណាកូនព្រោះថាម៉ែដាច់លុយចាយអស់យូរដែរហើយនេះរឿងនឹងទុកចិត្តលើខ្ញុំចុះណាម៉ែអញ្ចឹងខ្ញុំមកទៅសិនហើយហើយបានកូនស្រីមួយនិយាយពីថាកាត់មកដូចខ្ញុំដូចអើយសែនដូចនៅមុខផ្ទះមេតារាសិតគេកំពុងតែរងចាំមេតាបងសំឡាញ់នេះបងមកចាំអូនយូរហើយមែនទេបងបងទើបតែម្ដងមុននេះបន្តិចនោះទេណាអូនអឺបងរាសិតដែរបាទអូនតើអូនមានអ្វីមែនទេគឺថាពេលនេះអូនណាអត់មានខោអាវស្លៀកពាក់ច្រើនដូចគេនោះទេណាសម្លៀកបំពាក់របស់អូនណាសុទ្ធតែអាចចាស់ចាស់នេះបងណាជូនអូនទៅហាងទំនើបទិញខោអាវឲ្យអូនណាបន្តិចមកណា
ោះថាអូនណាអស់កៅអៅពាក់ហើយបងណាជួនអូនណាទៅបន្តិចទៅប៉ុន្តែថ្ងៃនេះយើងរៀនណាអូនមិនថ្មីនោះទេពួកយើងណាឈប់មួយថ្ងៃក៏មិនអីដែរណាបងគ្រូគាត់មិនថាអីនោះទេប៉ុន្តែមិនបាច់ប៉ុន្តែអ្វីទេណាបងជួនអូនណាទៅបន្តិចទៅណាណាណាតែបន្តិចនោះទេណាបើមិនបានទៅទេអូនណាខឹងហើយអូខេអញ្ចឹងក៏បានដែរមកចាំបងណាជួនទៅបែបនឹងណាទៅគួរឲ្យស្រឡាញ់អញ្ចឹងតាបងមេតានឹងរ៉ាសិនពួកគេក៏បានបើកឡានចេញទៅចំណែកឯពួកគេទាំង3នាក់នេះកំពុងតែលបមើលណៃនឹងស្អីឯងញ៉ះបានលឺស្អីគេខ្លះមិញនឹងហាឯងញ៉ះលឺស្អីយើងដូចជាលឺលិហៀងលិហៀងថាថ្ងៃនេះពួកគេមិនបានទៅរៀននោះទេអើយើងក៏លឺអញ្ចឹងដែរតើលឺពួកគេនិយាយថាពួកគេទៅហាងទំនើបប៉ុន្តែមិនដឹងថាទៅហាងណានោះទេណែទីម៉ាឯងញ៉ះមានលឺស្អីអត់ឆាប់ទៅតាមគេទៅអឺអឺមែនវ៉ៃអឺហេណែចាំផងនៅក្នុងហាងទំនើបមួយកន្លែងខោអាងនៅទីនេះគឺស្អាតស្អាតទាំងអស់តែម្ដងហើយណាបងអូនណាស្រឡាញ់ខ្លាំងណាស់បើរើសមួយចោលមួយគឺស្អាតណាស់បើអូនណាស្រឡាញ់បែបហ្នឹងអូនរើសតាមចិត្តចោះណាអូនស្រឡាញ់ម៉ូដណាក៏យកម៉ូដហ្នឹងទៅបងណាគឺជាអ្នកចាញ់លុយឲ្យអូហូបែបហ្នឹងណាទៅគួរឲ្យស្រឡាញ់អញ្ចឹងអូនរើសហើយណាអូនណាមិនក្រែងចិត្តបងនោះទេបាទអូនរើសតាមសុបាយចោះថាមែនមែនថាមែនមែននាងជប៉ុននៅថាមែនមែននេះពួកគេកំពុងតែលួចតាក់តងគ្នាមែនទេជាការប៉ិនហើយណាឯងច្បាស់ច្បាស់នឹងភ្នែកបែបនឹងហើយនេះចាំមើលថាពួកគេមានអ្វីប្រកែកទៅនេះហ៊ីសុទ្ធតែណាត់គ្នាមកហាងទំនើបអត់ទៅរៀនទៀតមែនហើយមែនហើយឃើញច្បាស់នឹងភ្នែកដូចថ្ងៃចាំងអញ្ចឹងចាំមើលថាពួកគេមានអ្វីមកជំទាស់ទៅអូយណែទីម៉ាឯងញ៉ះខតើណានឹងហាហ៎ទីម៉ាខមកអន្តាឃើញតើគេខមកធ្វើស្អីនៅពេលនេះហឡូអូនទីម៉ាអូនខមកបងពេលនេះតើមានការអ្វីទៅបងរ៉ាសិននៅពេលនេះបងឯងនៅឯណាអូគឺបងនៅផ្ទះថ្ងៃនេះបងមិនស្រួលខ្លួនទេម្ល៉ោះហើយបានជីបងសម្រាកនៅឯផ្ទះទៅបងមិនបានទៅរៀនទេណាអូនចាបងអញ្ចឹងប៉ុណ្ណឹងបានហើយទីម៉ាទីម៉ាចម្លែកណាមិនបានជីគេមិនសួរនាំខ្ញុំមកច្រើនបែបនេះធ្វើដូចជាមិនខ្វល់ពីខ្ញុំសោះអញ្ចឹងហើយប៉ុន្តែមិនថ្មីនោះទេគេមិនខ្វល់ខ្ញុំខ្ញុំក៏មិនខ្វល់គេដូចគ្នាអើនៅទីនេះហ่าសុទ្ធតែស្អាតស្អាតទាំងអស់មិនដឹងថារើសមួយណានោះទេរើសមួយចោលមួយអើយបើស្អាតម្លឹងម្លឹងនេះធ្វើយ៉ាងម៉េចទៅណោះគួរតែយកទាំងអស់ឬមួយក៏អត់ទេអូអូទីម៉ាខមកអត់តែហ៊ឹមកំពុងតែរវល់ផងខមកធ្វើអ្វីទៅហៅឡូទីម៉ាឯងមានការអីមែនទេមេតាថ្ងៃនេះឯងមិនមកសាលាទេមែនទេអូគឺគឺគ្នាមិនបានទៅនោះទេណាព្រោះថាម្ដាយរបស់គ្នាគាត់មិនស្រួលខ្លួនម្ល៉ោះហើយបានជីគ្នានៅមើលថែគាត់ហើយក៏មិនបានទៅរៀនអញ្ចឹងឯងណាជួយប្រាប់គ្រូផងណាថាគ្នាមិនបានទៅទេអញ្ចឹងមិនអីនោះទេណាអញ្ចឹងប៉ុណ្្នឹងបានហើយយ៉ាងម៉េចដែរនាងទីម៉ានេះពួកគេបាននិយាយស្អីខ្លះគ្មាននិយាយអ្វីនោះទេណាអញ្ចឹងតាពួកយើងណាទៅរៀនទៅអឺណែអេអីណែទីម៉ាវាមិនខឹងសង្សារវាទេមែនទេហាហើយអារម្មណ៍វាពេលហ្នឹងគឺលឹះពីខឹងហើយណាវើយនិយាយឲ្យចំទៅគឺថាលែងខឹងបាត់ទៅហើយវាថាចូលលក្ខណៈថាវាហួសចិត្តវិញណាដែលមិនស្និទ្ធស្នាលខ្លួនឯងទៅដណ្ដើមសង្សារខ្លួនឯងហើយស្ដាប់ទៅវាឈឺចាប់ខ្លាំងណាស់ណាអឺអឺគ្នាក៏គិតបែបហ្នឹងដែរណាវើយប៉ុន្តែយើងគូតែលើកទឹកចិត្តទីម៉ាឲ្យបានច្រើនតាតាទៅអឺអឺតាតាម៉ោងចូលរៀនទី2ហើយមិនបានជាមិនតាន់ឃើញក្រុមទីម៉ាមករៀនសោះអញ្ចឹងឬមួយក៏ថ្ងៃនេះពួកគេមិនបានមករៀនទេអូអើយហើយបទោអើយអ្នកនាងមិនក៏មកស្ងាត់ស្ងាត់បែបនេះខ្ញុំលួសប្រឡងអស់ហើយនេះយ៉ាងម៉េចហ្នឹងមិនក៏ថ្ងៃនេះមករៀនយឺតម្ល៉េះ
ដល់ម៉ោងចាញ់លេងហើយអ្នកនាងណាទៅតែមកអីអ្នកនាងណារវល់ធ្វើស្អីទៅគឺខ្ញុំរវល់បានជាខ្ញុំមកយឺតបែបនេះប៉ុន្តែទឹកមុខរបស់អ្នកនាងណាដូចជាមានរឿងអីផ្សេងតើអ្នកនាងណាមានរឿងអ្វីអ្នកនាងអាចប្រាប់ខ្ញុំបានណាប្រាប់ខ្ញុំមកលោករាំងស្អីអ្វីដែលលោកអះបាននិយាយនោះគឺពិតជាត្រឹមត្រូវប៉ុតមែនអ្វីដែលខ្ញុំនិយាយតើជាអ្វីទៅឬមួយក៏ជារឿងលោករាសិតជាមួយនឹងមេតាប៉ុតមែនហើយគឺជារឿងរបស់ពួកគេថ្ងៃនេះពួកគេអះមិនបានមករៀននោះទេដោយសារតែពួកគេអះទៅដើរលេងផ្សារជាមួយនឹងគ្នាបន្ទាប់មកខ្ញុំអះក៏បានតាមដានគេហើយក៏បានខលសួរគេប៉ុន្តែពួកគេនិយាយថាដោយសារតែពួកគេមានការរវល់នៅឯផ្ទះទើបពួកគេមិនបានមករៀនប៉ុន្តែការពិនពួកគេអាចដើរផ្សារជាមួយនឹងគ្នាសោះហើយដើម្បីបានជាពួកគេធ្វើដូច្នេះតើអ្នកនាងអាចមានប្រាប់គេដែរទេថាអ្នកនាងបានដឹងរឿងនេះគឺខ្ញុំមិនទាន់ប្រាប់គេនោះទេខ្ញុំចាំសួរនាំពួកគេឲ្យច្បាស់សិនសួរនាំឲ្យច្បាស់រួចចុះពេលនេះក្រែងអ្នកនាងអាចដឹងច្បាស់ហើយតើអីថាពួកគេទាំងពីរនាក់កំពុងតែលួចតាក់ទងគ្នាតើអ្នកនាងអាចនៅរងចាំដល់ពេលណាទៀតទៅមិនអីនោះទេរឿងនេះទុកឲ្យខ្ញុំជាអ្នកដោះស្រាយអញ្ចឹងខ្ញុំទៅរៀនសិនហើយណាអឺណែអ្នកនាងហើយមិនដឹងថាទីម៉ាគេឈឺចាប់បែបណានោះទេដែលមិនស្និទ្ធស្នាលខ្លួនឯងទៅដណ្ដើមសង្សារខ្លួនឯងបែបនេះស្ដាប់ទៅវាពិតជាឈឺចាប់ខ្លាំងណាស់ទីម៉ាខ្ញុំសង្ឃឹមថានាងអាចដោះស្រាយរឿងនេះបានដោយឆាប់រហ័សផងទៅចុះណាខោអាវនៅទីនេះគឺស្អាតស្អាតទាំងអស់តែម្ដងហើយណាបងអូនណាស្រឡាញ់ខ្លាំងណាស់បើរើសមួយចោលមួយគឺស្អាតណាស់បើអូនណាស្រឡាញ់បែបហ្នឹងអូនរើសតាមចិត្តចុះណាអូនស្រឡាញ់ម៉ូដណាក៏យកម៉ូដហ្នឹងទៅបងណាគឺជាអ្នកចាញ់លុយឲ្យបងរាសិនមេតាអ្វីដែលខ្ញុំឃើញនឹងបានស្ដាប់លើតាជាការពិតដែរទេហ្នឹងប្រសិនបើជាការពិតពិតមែននោះខ្ញុំពិបាកទទួលយកខ្លាំងណាស់កុំគិតច្រើននេះណាទីម៉ាគ្រប់បញ្ហាទាំងអស់ហ្នឹងសុទ្ធតែមានដំណោះស្រាយដូច្នេះឯងណាឈប់គិតច្រើនទៅគួរតែដោះស្រាយវិញទើបវាល្អណាមែនហើយណាមិនសំខាន់ឯងណាត្រូវតែនិយាយជាមួយនឹងលោករាសិតឬមួយក៏ទៅនិយាយជាមួយនឹងមេតាឲ្យច្បាស់សិនទៅណាថាទំនាក់ទំនងរបស់ពួកគេទាំងពីរនាក់នោះវាយ៉ាងម៉េចពួកគេតាក់ទងគ្នាឬមួយក៏អត់ទេមែនហើយណាឯងណាគួរតែទៅនិយាយជាមួយនឹងមេតាឲ្យដឹងរឿងសិនទៅណាឯងណាកុំតន់គិតច្រើនថាមិនត្រូវពួកគេមានអ្វីផ្សេងពួកយើងក៏អាចថាបានដែរមិនអីនោះទេណាសម្រាប់យើងគឺធម្មតាយើងមិនបានគិតអ្វីច្រើនឡើយអើយមិនបានគិតច្រើនទៀតឯងមុខឯងឡើងស្ងួតតែម្ដងនោះមុខឡើងសែនយើងខ្លាចតែឯងគិតច្រើនហ្នឹងណាមិនអីទេពួកយើងកុំសើខ្វាយខ្វល់រឿងស្នេហាច្រើនពេកអេអេវាយសតតែមិនខ្វល់ខ្វាយរឿងស្នេហាប៉ុន្តែឯងវិញមានស្នេហាមុនពួកយើងទៅទៀតមិនថាអញ្ចឹងឯងនាងជប៉ុនអើមែនតើអ្វីហីនាងនេះយើងនិយាយលេងឲ្យតបានសោចនោះទេអញ្ចឹងតើពួកយើងធ្វើមេរៀនឲ្យគ្រូបន្តទៀតទៅលុះស្អែកឡើងនាពេលព្រឹងអូទីម៉ែនេះខ្យល់បក់អីមិនបានជំនុំឯងមកដល់ទីនេះមកដល់ផ្ទះយើងទាំងព្រឹកតែម្ដងអីនេះថ្ងៃនេះគ្រូរបស់យើងគាត់សម្រាកយើងគិតថាចង់ទៅបបួលឯងដើរលេងប៉ុន្តែពេលនេះឯងបានមកដល់ផ្ទះយើងល្មមមេតាយើងសួរឯងតាមត្រង់ទៅចុះណាសួរតាមត្រង់អឺនេះតាឯងសួរអ្វីទៅឯងមានអីសួរក៏សួរមកយើងមិនខ្លាចនឹងឆ្លើយនោះទេសួរមកតើឯងមានទំនាក់ទំនងអ្វីជាមួយនឹងបងរ៉ាសិនឯងឆ្លើយតាមត្រង់មកណាមេតាអឺទេម៉ែមិនបានជាឯងមកសួរយើងបែបនឹងទៅវិញយើងសួរបែបណាវាមិនសំខាន់នោះទេប៉ុន្តែអ្វីដែលសំខាន់នោះឯងឆ្លើយនឹងសំណួរយើងសិនមកគឺគ្មានអ្វីនោះទេគឺយើងរាប់អានគ្នាធម្មតាតែប៉ុណ្ណោះដោយតែឯងបានដឹងអញ្ចឹងគាត់គឺជាសង្សាររបស់ឯងយើងក៏ស្គាល់គាត់ក៏ស្គាល់យើងដូច្នេះត្រឹមតែជាអ្នកស្គាល់គ្នាធម្មតាតែប៉ុណ្ណោះវាគ្មានអ្វីលើសនឹងទេណាមិនប៉ុន្តែយើងគិតថាឯងនឹងបងរាសិតដាស់មានអ្វីលើសពីធម្មតាអឺណែទេម៉ែឯងកំពុងតែនិយាយអ្វីនឹងហ៎ណែកុំលេងសើចច្រើនណែយើងពិតជាគ្មានអ្វីជាមួយនឹងបងរាសិតពិតមែនប៉ុន្តែការពីម្សិលមិញនេះឯងមិនបានទៅសាលា
យើងខលសួរឯងឯងថានៅផ្ទះមើលម្ដាយឈឺប៉ុន្តែកាប៉ិនឯងទៅដើរលេងជាមួយនឹងបងដាសិនតើឯងមានអ្វីមកប្រកែកទៅអឺទីម៉ែនេះសល់មិញនេះឯងបានឃើញយើងនៅជាមួយនឹងបងរ៉ាសិតមែនទេមែនហើយគឺយើងនាងសៃនាងជប៉ុនគឺបានឃើញច្បាស់ច្បាស់នឹងភ្នែកហើយពួកឯងក៏កំពុងតែតាក់ទងគ្នាមែនទេមេតាគឺហើយគឺថាមិនមែនទេណាទីម៉ែឯងស្ដាប់យើងសិនមែនសល់មិញយើងមិនបានទៅរៀននោះទេបន្ទាប់ពីម្ដាយរបស់យើងឈឺហើយអង្គក៏បានទៅផ្សាររកទិញថ្នាំប៉ុន្តែចៃដនណាក៏បានជួបនឹងបងរ៉ាសិតនៅហាងសំលៀកបំពាក់នោះហើយគាត់ណាក៏បានជួយឲ្យយើងជួយរើសម៉ូតកៅអៅឲ្យគាត់ដើម្បីទិញឲ្យឯងព្រោះថាគាត់មិនដឹងថាស្រីស្រីគេពាក់ម៉ូតកៅអៅបែបណាវាស័ក្តិសមម្ល៉េះហើយបានជាគ្នានៅជួយរើសម៉ូតកៅអៅឲ្យគាត់នឹងណេះជាការពិតដែរទេនឹងជាការពិតណាស់បងរ៉ាសិតណាស់ទៅផ្សារទំនើបនោះដើម្បីទិញកៅអៅថ្មីថ្មីឲ្យឯងហើយគ្នាក៏នៅជួយរើសគាត់ទៅប៉ុន្តែមិននឹកស្មានថាឯងណាស់យល់ច្រឡំគ្នាជាមួយនឹងគាត់បែបនឹងសោះមែនហើយណាក្មួយក្មួយណាស់កុំយល់ច្រឡំជាមួយនឹងកូនមីងអីណាទីម៉ាកាលពីម្សិលមិញនេះមីងណាស់គឺឈឺពិតមែនហើយមីងណាស់ក៏បានប្រើមេត្តាឲ្យទៅទិញថ្នាំនៅឯផ្សារនោះប៉ុន្តែគេទៅយូរអើយយូរដល់ពេលគេមកវិញនេះមីងណាស់សួរនាំទៅទើបដឹងថាគេបានជួបនឹងសង្សាររបស់ក្មួយអញ្ចឹងមិនដែរទេម៉ែប៉ប៉ុណ្ណឹងឯងជឿគ្នានៅគ្នាពិតជាគ្មានអ្វីពាក់ព័ន្ធជាមួយនឹងបងរ៉ាសិតពិតមែនណាបានអញ្ចឹងពិតមែននោះឲ្យគ្នាសុំទោសផងណាអ្នកមីងខ្ញុំសុំទោសដែលខ្ញុំអះយល់ខុសចំពោះមេតាចាមិនអីទេណាក្មួយមីងគ្រាន់តែបកស្រាយនិងនិយាយការពិតតែប៉ុណ្ណោះចាអ្នកមីងអញ្ចឹងខ្ញុំលាអ្នកមីងទៅសិនហើយមេតាគ្នាទៅសិនហើយណាអើអើទៅចោះណាមិនអរគុណហើយណាអ្នកម៉ាដែលអ្នកម៉ាក់មកជួយនិយាយខ្ញុំឲ្យទីម៉ាវាជឿប៉ុន្តែមិនក៏ម៉ាក់ដឹងថាខ្ញុំមកទៅផ្សារជាមួយនឹងបងរ៉ាសិនយើងចិញ្ចឹមឯងមកតាំងពីតូចដូច្នេះយើងដឹងច្បាស់ណាស់ថាឯងធ្វើស្អីគិតស្អីអ្នកម៉ាក់នេះពិតជាដឹងចិត្តខ្ញុំមកពិតមែនអាអើដឹងចិត្តអញ្ចឹងជួយឯងអញ្ចឹងឯណាលុយមកឲ្យលុយម៉ែខ្លះមកណាម៉ែដាច់លុយចាយយូរហើយអុយមិនដឹងជាស្អីទេម៉ែមិនដែរភ្លេចសោះរឿងលុយហ្នឹងនេះអូអុយលុយច្រើនណាស់កូនបែបហ្នឹងណាទើបស័ក្តិសមជាកូនម៉ែពធអើយអ្នកនាងមិនកូនអ្នកនាងទៅជឿគេបែបហ្នឹងមិនឲ្យខ្ញុំជឿគេបានចឹងមិញបើម៉ាក់របស់គេក៏និយាយបែបហ្នឹងដែរដូច្នេះខ្ញុំអះត្រូវតែជឿគេអញ្ចឹងហើយប៉ុន្តែខ្ញុំអះមិនបានជឿគេទាល់តែសោះហើយថាពួកគេគ្មានអ្វីតាក់ទងគ្នានោះនេះលោកអះនៅតែគិតថាពួកគេទាំងពីរនាក់លួចក្បត់ខ្ញុំអញ្ចឹងមែនទេខ្ញុំនៅតែមានគំនិតបែបហ្នឹងខ្ញុំសូមឲ្យអ្នកនាងអះកុំទាន់ជឿគេខ្លាំងពេកពេលខ្លះគ្រាន់តែជាឆាកល្ខោនរបស់គេតែប៉ុណ្ណោះដើម្បីបោកអ្នកនាងអឺខ្ញុំស្របតាមគំនិតលោកបងរ៉ាសិននេះបងមានដឹងខ្លួនដែរទេនឹងទីម៉ាគេបានឃើញពួកយើងនៅឯផ្សារនេះថាម៉េចនឹងទីម៉ាគេបានឃើញពួកយើងនៅឯផ្សារមែនទេរួចចុះគេមានសង្ស័យពួកយើងដែរទេគេសង្ស័យច្បាស់ណាស់ប៉ុន្តែអូនបានដោះសារជាមួយនឹងគេរួចហើយខំតែបានម៉ាក់មកជួយអូននោះទេខំអីអូនមិនដឹងថាដោះសារបែបណាជាមួយនឹងទីម៉ាឡើយហើយបែបនឹងបងធូរទ្រូងបន្តិចរួចចោះបងទៅខ្លាចអ្វីទៅបងគួរតែសុំបែកទីម៉ានៅពេលនេះតែម្ដងទៅណាគឺជាការល្អបំផុតបងចង់បែកយ៉ាស់ចេះតែចង់ហើយប៉ុន្តែបងចង់បែកគេដោយភាពត្រឹមត្រូវបងមិនចង់បែកគ្នាដោយសារតែគេចោទបងថាបងគឺជាមនុស្សក្បត់នោះទេហើយបែបនេះក៏បានដែរណានៅពេលនេះបងកំពុងតែខឹងគ្នាជាមួយនឹងទីម៉ាអញ្ចឹងបងគួរតែយកលេសនេះដើម្បីសុំបែកគេតែម្ដងទៅបែបហ្នឹងល្អដែរមែនទេគឺច្បាស់ជាល្អនឹងហើយណាគឺល្អខ្លាំងទៀតផងលុះដល់ពេលស្អែកឡើងបងរ៉ាសិនបងហៅអូនមកកន្លែងនេះតើមានការអ្វីទៅបងទីម៉ាពួកយើងបែកគ្នាទៅអឺអឺបងរ៉ាសិននេះបងនិយាយស្អីហ្នឹងបងនិយាយលេងឬមួយក៏និយាយមែនបងកុំនិយាយបែបហ្នឹងណាបងបងមិនបាននិយាយលេងនោះទេពួកយើងអះបែកគ្នាទៅហេតុអីទៅហេតុអីមិនបានជំនឿសុកសង
បងមកសុំអូនបែកបែបនេះតាហេតុអីទៅទីម៉ាអូននៅមិនដឹងខ្លួនទៀតអីអូនណាស់លួចក្បត់បងទៅតាក់តងជាមួយនឹងអាប្រុសម្នាក់នោះប៉ណ្ណឹងហើយអូនថានៅមិនបានក្បត់ទីមែនទេអត់ទេណាគ្រប់យ៉ាងគ្រាន់តែជាការយកច្រឡំតែប៉ុណ្ណោះអូនគ្មានអ្វីពាក់ព័ន្ធជាមួយនឹងលោករាំងសៃនោះទេក្រែងគេបានបកស្រាយប្រាប់បងអស់ហើយតើមិនបានជាបងណានៅតែគិតបែបនេះទៀតចៅដែលលួចរបស់គេវាមិនដែលសារភាពតាមត្រង់នោះទេអាប្រុសម្នាក់នោះក៏ដូចគ្នាដែរបើគេតាក់ទងជាមួយនឹងអូនហើយវាមិនដែលប្រាប់បងនោះទេដូច្នេះពួកយើងគួរតែបញ្ចប់ទំនាក់ទំនងគ្នាត្រឹមនឹងទៅអូនរស់ដោយអូនបងរស់ដោយបងគ្រប់យ៉ាងគ្រាន់តែជាលេសរបស់បងមែនទេបងសុំបែកអូនដោយសារតែបងមានអ្នកថ្មីអញ្ចឹងមែនទេមិនមែនឡើយបងគ្មានតាក់ទងអ្នកណាគេទាំងអស់បងសុំបែកក៏ព្រោះតែបងមិនចង់រស់នៅជាមួយនឹងមនុស្សក្បត់ដូចជាអូនបងរ៉ាសិនបងរ៉ាសិនហេតុអីទៅហេតុអីក៏រឿងរ៉ាវណាខ្លាំងទៅជាបែបនេះទៅវិញខ្ញុំស្រឡាញ់គេទុកចិត្តគេស្មោះនឹងគេខ្លាំងណាស់ប៉ុន្តែបាយចុងក្រោយគេមកសុំបាយខ្ញុំទៅវិញអញ្ចឹងឯងហេតុអីទៅ